មិនថ្ងៃណាមានវីដេអូផងចាប្រឹងអង្គុយធ្វើការឲ្យការងារនេះឲ្យឆាប់រួចឆាប់ចប់តែប្រឹងពេកទៅអាចកេះក៏វាជាប់អាការងារថតវីដេអូគាត់បានថតចាអឺអ្នកលក់ប្រេងបល័យមាន289នេះអឺធ្វើការនេះការងារប្រចាំការងារជីបការងារជីបនេះជាប្រចាំចាគូម៉ូតនេះដិនពីដិនពីស្បៃតតេហ៎បងប្អូនចាកណាត់នេះគឺជាស្បៃតតេហើយយើងគូម៉ូតយើងគូម៉ូតនៅលើអឺរាងអាវហើយបានយើងយកដិនដិនហើយបានកាត់តួរាងអឺជារាងអាវបានយកអាហ្នឹងយកមកដាក់ពីលើអញ្ចឹងរាល់ម៉ូតតិជនមកគឺរកម៉ូតថ្មីអត់ជាន់មួយគេចាតែអ្វីដែលសំខាន់អឺប្រឹងធ្វើការចង់ឲ្យវាចេញលឿនហើយអាហ្នឹងយើងដោតដងមួយសៃមួយសៃហ្នឹងចាដល់ពេលអញ្ចឹងទៅអង្គុយទៅអត់មានហ៊ានងាកខ្លួនទៅណាទេប្រឹងណាប្រឹងពេកទៅបងប្អូនដឹងមិនទេអញ្ចឹងអ្នកមានជំនាញដេដេដូចគ្នាដឹងហ៎ចាអង្គុយដេដិនអាហ្នឹងដិនឆ្នៃរចនាម៉ូដចាគឺអឺប្រឹងនៅលើធ្វើមិនឆាប់ហើយឆាប់ហើយឥឡូវវាមិនឆាប់ហើយវាជាប់ចង្កេះអង្គុយ5ម៉ោងពេញណាចាជាប់ចង្កេះ2ថ្ងៃអញ្ចឹងមានអីនិយាយទៀតមានតែហ្នឹងឯងជួយចារត់មានរបៀបរត់វាដល់ពេលឈឺខ្លួនឯងអឺនៅពេលអត់តន់ឈឺយើងប្រាប់គេថាឲ្យឆ្លីរត់តែអាចជាប់ដែលយើងអង្គុយធ្វើការជាប់វាខុសពីមនុស្សចាស់ដែលគាត់ឈឺចង្កេះរ៉ាំរ៉ៃណាចាវាខុសគ្នាអញ្ចឹងរបៀបរត់ខុសគ្នាចានៅពេលដែលយើងឈឺអង្គុយជាប់អញ្ចឹងអង្គុយដែលយើងខ្ញុំអញ្ចឹងអង្គុយអញ្ចឹងជាប់អឺកុំនិយាយដល់5ម៉ោងឯលើ4ម៉ោងពេញចាម៉ោង6រហូតដល់ម៉ោង10ខ្ញុំអង្គុយអត់អត់អត់ងើបហ្មងអេសាអីតែធ្វើការជក់ចាដល់ពេលជក់អញ្ចឹងទៅបងប្អូនអឺងើបឡើងតែគេងធម្មតាពេលដែលងើបពីអង្គុយហ្នឹងវាវាធម្មតាឯងតែដល់ពេលទៅគេងក្រោកឡើងចុំងាកខ្លួនមិនបានឈឺអញ្ចឹងចាងាកអត់រួចទេងាកទៅដូចស្អីមកចាក់អញ្ចឹងគឺចាក់អាកន្លែងអឺកលៈរៀងខាងក្រោយណាកលៈរៀងគឺចង្កេះខាងក្រោយគឺពីខ្នងទៅតាគៀកហ្នឹងចាគឺ